តគ្រា គ្រា គ្រាជើងលើកជុំដែរបានទេ អាជិះម៉ូតូខ្លួនឯងបានទេ បាទដូចអាចឆ្អឹងយើងប៉ះឆ្អឹងចឹងជិះម៉ូតូឡើងម៉ូតូឡើងម៉ូតូទេឡើងតែដើមរួចហ្នឹងឡើងម៉ូតូរួចបាទប្រពន្ធចេញធ្វើការម៉ោង4 5ម៉ោង6ហ្នឹងយកអាតកកយើងវាយបែកបែកហើយយកមកអំបាយជង្គង់ បាទបាទ ក្នុងវីដេអូមានបងប្អូនក្នុងវីដេអូខ្ញុំប្រពន្ធដេកក៏អង្គុយស្អំមកឯង បាទ ដល់ពេលខ្ញុំចាប់បានប្រើតែជាធីមកខ្ញុំប្រើអស់តែ3ដងនេះខ្ញុំលេងស្អំខ្ញុំអាចងើបតាមដើរបាន បាទបាទ ទៅធ្វើម្ហូបឲ្យប្រពន្ធហូបតាមបាយបាន ពុកម៉ែបងប្អូនទាំងអស់ឲ្យសាកល្បងដូចខ្ញុំផ្ទាល់ដូចលោកគ្រូភូមិស្រាយផ្ទាល់ហើយដូចជាអាស៊ីតមែនពិតជាខ្លាំងពិតមែនចង់ឲ្យបងប្អូនពុកម៉ែដែលប្រើថ្នាំសះច្រើនបដូរមកប្រើតែ GT សញ្ញាក្រូចឆ្មារបស់កូនខ្មែរយើងផលិតហើយត្រូវជាមួយនឹងសន្លាក់ជាតិអាស៊ីតដូចខ្ញុំផ្ទាល់ហើយនឹងគីឡូឡើងធ្ងន់ចាវាពិបាកសម្រាប់អ្នកមានគីឡូធ្ងន់ដូចពួកខ្ញុំអីហ្នឹងមានជំងឺបេះដូងទៀតចាហ្នឹងហើយកាត់បន្ថយជំងឺយើងបានច្រើនហើយជឿជាក់បានតែលោកគ្រូភូមិស្រាយផ្ទាល់លោកគ្រូញ៉ាំផ្ទាល់តែម្ដងចង់ឲ្យបញ្ជាក់ប្រាប់ពុកម៉ែបងប្អូនថា ឲ្យពុកម៉ែបងប្អូនបដូរពីថ្នាំសាសមកញ៉ាំតែ GT សញ្ញាក្រូចឆ្មាពីព្រោះអីនាងខ្ញុំដកពិសោធន៍ផ្ទាល់អញ្ចឹងស្នាដៃកូនខ្មែរយើងធ្វើអញ្ចឹងសូមឲ្យជួយគ្រប់គ្រងទាំងអស់គ្នាចា៎ សម្រាប់ខ្ញុំពីមុនមកគឺធ្លាប់មានបញ្ហាតាក់ទងទៅនឹងការឈឺសន្លាក់ក៏ដូចជាបញ្ហាលើសជាតិអាស៊ីតហើយអ្វីដែលសំខាន់គឺផ្ដាសាយបាទផ្ដាសាយហ្នឹងគឺជាផលរំខានមែនទែនសម្រាប់ការធ្វើការរបស់ខ្ញុំបាទតែ GT សញ្ញាក្រូចឆ្មានេះគឺយើងទទួលទានរៀងរាល់ថ្ងៃបាទមួយថ្ងៃពីរដងសម្រាប់ខ្ញុំគឺពេលព្រឹកមុនទទួលទានអាហារពេលព្រឹក breakfast យើងដាក់មួយកែវបាទក្តៅក្តៅបើមានទឹកឃ្មុំលាយបន្តិចទៀតកាន់តែធ្វើឲ្យរសជាតិឆ្ងាញ់មែនទែនបន្ទាប់ពីខ្ញុំប្រើប្រាស់នៅផលិតផលតែ GT សញ្ញាក្រូចឆ្មានេះគឺជួយសម្រួលខ្ញុំរហូតទៅដល់ស្ទើរតែ100%ហើយបច្ចុប្បន្ននេះបាទ។